បងស៊ីដែនស៊ីនអត់ចំសួររឿងស៊ីនទៀតហើយខ្ញុំឃើញសួររឿងស៊ីនហ្នឹងខ្ញុំគ្រៀងក្រៅកាហាយដែរខ្ញុំដាក់ថាអស់ស៊ីនហើយ ហើយប្រូនោះក៏បន្តមកទៀតថាស៊ីដែន real អហើយខ្ញុំនេះអត់អទេខ្ញុំភ័យអញ្ចឹងហើយខ្ញុំដាក់ថា fake ឯងនិយាយមិនចេះជឿរឹង ហើយដល់ដំណាក់កាលនេះប្រូនឹងចាប់ផ្ដើមគម្រាមខ្ញុំហើយបាទថាបើសិនជាអត់ប្រាប់ទេគាត់នឹងឈប់ follow យើងអញ្ចឹងណាហើយបន្ទាប់ពីហ្នឹងមកគាត់ថា unfollow ចោលហើយខ្ញុំនេះរៀងភ័យដែរអញ្ចឹងហើយក៏ប្រាប់គាត់តាមត្រង់ថាខ្ញុំស៊ីនអញ្ចឹងណាហើយអញ្ចឹងគាត់ថាសុំចូល TikTok អញ្ចឹងទៅតែ TikTok ខ្ញុំគេ ban បាត់ហើយអញ្ចឹងនៅសល់តែ Facebook ទេអញ្ចឹងចូល Facebook មកទៅអញ្ចឹងហើយបន្ទាប់ទៅពីសម្របសម្រួលគ្នាអស់រយៈពេលយូរហ្នឹងឥឡូវហ្នឹងយើងកាត់គ្នាមកប្រើទៅបាទទាញកបិតអ្នកម្ដើមដេញរហូតតាមក្រោយខ្នងហើយដកអាលូកាត់មកលេងហ្គេមហ្នឹងរៀងទួកសាច់តិចហើយឥឡូវហ្នឹងមានអារម្មណ៍ថាវីដេអូអត់សូវផ្ទុះទេតែមាន fan ច្រើនក៏ស្គាល់អញ្ចឹងណាលេងក្នុងហ្គេមហ្នឹងគឺឃើញថា idol សឹងតែគ្រប់ហ្គេមហើយហើយមានអាហ្គេមខ្លះហ្នឹងគាត់chat មកហ្នឹងខ្ញុំក៏បាន reply ទៅហើយអាហ្គេមខ្លះទៀតក៏ខ្ញុំអត់បាន reply ទេហើយមូលហេតុហ្នឹងគឺមិនមែនថាអត់ reply ទេគឺអត់ហ៊ាន reply បាទក្រៃលោគេ lock ភាគច្រើនឲ្យតែ reply ថាស៊ីនអីចឹងដឹងតែមកហើយបាទម្ដង3ម្ដង4ហើយអាពេលខ្លះទាំងដែលយើងអត់ឆ្លើយថាស៊ីនហ្នឹងក៏គាត់ lock ដែរបាទអញ្ចឹងហើយយើងមានតែអត់ reply ហើយមួយទៀតដោយសារតែមួយរយៈនេះគឺខ្ញុំ up rank ឲ្យគេបាទអញ្ចឹងហើយខ្ញុំអត់សូវហ៊ាន reply ច្រើនទេព្រោះខ្លាចចាញ់ហ្គេមអញ្ចឹងហើយក៏ reply បាន reply មិន reply ក៏អត់ចឹងទៅហើយនិយាយរឿង up rank ហ្នឹងឥឡូវហ្នឹងអស់ account up ហើយអញ្ចឹងបើគ្នាយើងណាដែលចង់ up rank Mobile Legends នេះកុំភ្លេច inbox មកខ្ញុំបាទអត់មានលុយស៊ីបាយទេឥឡូវហ្នឹងគឺឃើញថាចាំគ្នាយើង inbox up rank ហើយជ្រុលតែនិយាយទុកទៅអីមកប្រមូលពី sponsor មួយទៅសម្រាប់គ្នាណាដែលចង់ top up diamond មិនថា Mobile Legends ឬក៏ Free Fire ទេគ្នាយើងអាចមកធ្វើការ top up ជាមួយនឹងខាង website សាក top up បានតែបើគ្នាយើងមិនទាន់ចេះ top up diamond នៅខ្លួនឯងទេគ្នាយើងអាចតាក់ទងទៅកាន់ page សាក top up ដែលខ្ញុំបាន mention នៅក្នុង caption ហ្នឹងគ្នាយើងតោះឥឡូវយើងកាត់ចូលដល់ game យើងវិញឃើញតែខាងគេហ្នឹងកំពុងដេញកាប់គ្នាយើងដល់ពាក់កណ្ដាលទឹកដីហើយហើយខ្ញុំនេះឃើញហ្នឹងក៏មិនទុកយូរដែរបាទទាញអាខាងក្រោយខ្នងអា8 9សង់ទីម៉ែត្រហ្នឹងដេញដាក់ប្រោយនេះហើយគាត់តែដកចេញមកពីក្នុងចង្កេះភ្លាមហ្នឹងគឺថារត់ប្រសាយកមកអែនចឡាហ្នឹងរត់ចូលប៉មក៏ប៉ុន្តែរត់ហ្នឹងក៏មិនរួចខ្លួនដែរបាទខាងខ្ញុំនេះ4ម៉ូតូអឺកាប់ក្នុងប៉មប្រោយហើយដោយសារតែមិញហ្នឹងគឺសាហាវខ្លាំងមែនតើហើយឥឡូវហ្នឹងគឺថាយើងមកស្វាគមន៍ជាមួយនឹង fan របស់យើងបាទយើងឃើញមុខហើយគឺយើងអត់វាយទេបាទគឺយើង record រាក់ទាក់អីអញ្ចឹងណាហើយបន្ទាប់ពីរាក់ទាក់ហើយចាំមើលណា ហើយខ្ញុំនេះបន្តទៅពីឃើញទង្វើ fan បែបហ្នឹងខ្ញុំលន់មកថាជួយឥឡូវយើងឆ្លើយតែ OK ប្រហែលបាទហេខ្លាចអីគេហើយឆ្លើយ OK ហ្នឹងបបួលមកកន្លែងនេះកដាលនេះវាយគ្នាមួយស្មើតែអត់ហ៊ានទៅស៊ីបលូបើអីណាហើយខ្ញុំនេះចាំកាទៅកាប់បដបាទគេបបួលហើយអត់មានមកបបួលហើយដើរចេញទេហើយបបួលចុះឡើងចុះឡើងហ្នឹងគ្មានហ៊ានទេបាទបើបានតែ recall អីចឹងខ្ញុំនេះទ្រាំបានហើយរៀងសល់ហាយដាក់ ulti ចូលកាប់បដនេះតែមានអីគេរត់ចូលប៉មកហើយដកមកវិញបណ្ដោយទៅបាទខ្លាចលោ Franco មាន ulti ដំយើងងាប់ចឹងណាហើយមើលស្ថានភាពឥឡូវហ្នឹងគឺឃើញថាយើងនាំគ្នាមកវាយ lord ហើយខាងគេហ្នឹងមក4នាក់យើងមានតែ2នាក់ទេបាទឥឡូវហ្នឹងឃើញតែការ៉េងជើងរត់មួយបាត់ហើយនៅតែយើងទេបាទយើងចាំមានតែ ulti ចូលកាប់យកហ្មងហើយគ្រាន់តែបាន ulti ភ្លាមហ្នឹងគឺឃើញថាបើក ulti ចូលកាប់យកហ្មងតែអាកសលទេបាទ Franco ដំតែដងកន្លែងហ្នឹងគឺអត់ងាប់ទេបាទដោយសារតែយើងរៀងតាមដែរនោះឥឡូវយើងកាប់តទៀតបាទកាប់ចុះកាប់ឡើងចុងក្រោយហ្នឹងបាក់កតដែរបួយហើយបន្តទៅពីចាប់បដិសន្ធិសាជាថ្មីមកហ្នឹងគឺឃើញតែមកដល់មុខផ្ទះខាងគេបាទហើយបាទឥឡូវយិនធ្វើការចាប់ខ្វេះកលឿនយើងមួយតែអត់ជាបញ្ហាទេបាទលោតផុតពី skill យីនហើយកាប់វិញប្រោយហើយអានទឹកយិននេះមិននឹកស្មានដល់ថាយើងរួចខ្លួនណាតែចុងក្រោយហ្នឹងក៏ងាប់ដែរបាទងាប់មិនមែនងាប់យើងទេងាប់យិនខ្ញុំបញ្ជាក់ឲ្យហើយកន្លែងហ្នឹងហើយដើរទៅដើរមកហ្នឹងជួបគូសត្រូវចាស់បដ ாய் អាមួនហ្នឹងបបួលយើងវាយគ្នាឥឡូវហ្នឹងឃើញថាមកមកចាំនេះវាយគ្នាយកទៅមកតែចូលដាក់អាទីកាប់ពងហ្នឹងតែបានគៀទៅក្រែងជើបាទសល់កែវក្រាមួយទៀតដឹងតែយើងឯនេះហើយការគិតរបស់យើងហ្នឹងដូចការពិតអញ្ចឹងបាទស៊ីបានកែវក្រាមួយហើយហ្នឹងគឺឃើញថាចូលទៅដល់វាយហ្នឹង Franco ចាប់ដំអាទីតែយើងមាន process ចុចមួយអត់ងាប់តែបាទសល់ជាមួយពឹកឥឡូវយើងវាយតែដាច់ត្រេតបាទហើយបាទអញ្ចឹងឃើញថាវីដេអូនេះប៉ះ fan នេះគឺឃើញថាវាយ fan ឡើងខ្ទប់យកតែហ្មងអញ្ចឹងវីដេអូមានប៉ុណ្្នឹងទេជួបខ្ញុំវីដេអូក្រោយ Victory!